អស់ទិដ្ឋិតណ្ហាទៅវាមានសេចក្តីទុកក្នុងចិត្តអីទៅទៀតអញ្ចឹងកុំទៅគិតស្អីចង់បានអីប្រម៉ែប្រមូលអីខ្វល់អីរឿងស្អីឯណាយនៃដែលវាបាត់បង់ទៅនោះព្រោះនិយាយថាអតីតកន្លងទៅមែនប៉ុន្តែផ្លូវដើរទៅមុខយើងនៅមានទេតាដើរទៅរកទិសដៅហ្នឹងហើយគឺថាឲ្យទៅទៅដល់ព្រះនិព្វានគឺអត់មានរឿងស្អីដែលសម្រាប់ឲ្យយើងគិតខ្វល់គិតការទុកទៀតទេហ្នឹងឯងទោះជាយើងគិតថារឿងធំដុំសឹងសម្រាប់ខ្លួនក៏ដោយហើយ10រឿង100រឿងអីក៏ដោយគឺថាត្រូវដោះស្រាយរួចព្រោះដំណើរយើងដើរទៅមុខយើងគិតតែឲ្យតែទៅដល់ទិសដៅរឿងអីក៏ដោះស្រាយបានដែរហ្នឹងឯងជួនកាលអារឿងដែលយើងបាត់បង់ហ្នឹងវាជួយឲ្យយើងរត់ទៅដើរលឿនទៀតមិនឲ្យយើងខ្វាយខ្វល់ជាប់ជាពាក់អាហ្នឹងក៏មានដែរមិនមែនសត្វតែមិនល្អឯណាជួយកុំឲ្យយើងជាប់ជំពាក់វៈវិនឲ្យយើងលះកាត់ដាច់អាល័យអីអីចឹងទៅតែហោផ្សេងផ្សេងណាហ្នឹងហើយរឿងរ៉ាវដូចជាពនាងធម្មទនីអីចឹងទៅទីបំផុតបានទៅបួសទៅមេត្តារបស់ព្រះកុមារកសបៈអីអីចឹងបានសម្រេចព្រះរហ័តទីពឹងខ្លួនឯងបាននឹងចឹងទៅពិសិដ្ឋាសីអីអីហ្នឹងរឿងមានស្វាមី1 2 3ហ្នឹងហ្នឹងអាវាមានទោសរបស់កាមេសុមិច្ឆាចារមកឲ្យផលប៉ុន្តែបច្ចុប្បន្នវាទៅជារឿងល្អឲ្យបានជ្រះថ្លាជាមួយព្រះនាងជីនតតាហើយក៏បានបួសសម្រាប់ព្រះរហ័តទៅហើយក៏សន្តានាយ៉ាងមានសេចក្តីសុខជាមួយនឹងព្រះភិក្ខុនីពោធិភិក្ខុនីទៅហ្នឹងសិតតែមានរឿងចង់ស្លាប់ចង់រស់ហើយរំឲ្យបានមកបួសហ្នឹងហ្នឹងហើយប៉ុន្តែវាទៅជារឿងល្អហ្នឹងហើយរឿងជួយជំរុញឲ្យមករកនៃកម្មៈហ្នឹងហ្នឹងហើយដូច្នេះឲ្យទៅដល់នៃកម្មៈហ្នឹងវាអត់មានរបស់ក្នុងលោកនោះវាមានលោកនេះជាម្ចាស់ស្រាប់ហើយតាតែយើងចេះតែទៅចាប់យកថាជារបស់យើងទៅដោយសារវាសម្គាល់ថាមានយើងមានស្អីវេទនាសោយអារម្មណ៍វិញ្ញាណដឹងអារម្មណ៍ហ្នឹងរលឹករឿយរឿយណាវេទនាអត់មែនជាអត្តាមែនវិញ្ញាណមិនមែនអត្តាមែនអញ្ចឹងណាមានស្អីជាអត្តាយើងទៀតសុបាយហ្នឹងណាហើយនិព្វានអ្នកសបាយាបរិបទាទៀតប៉ុណ្ណាហ្នឹងហើយអញ្ចឹងក៏នៅក្នុងសេចក្តីថាយើងសាងលោកឲ្យខ្លួនយើងរស់នៅហ្នឹងហើយយើងរស់នៅក្នុងលោកដែលយើងសាងដោយខ្លួនឯងហ្នឹងហើយថាម៉េចក៏បានដែរឲ្យតែយើងយល់ហ្នឹងហើយយើងរស់នៅក្នុងលោកនៃគំនិតអញ្ចឹងទៅក៏បានអាហ្នឹងនិយាយពីលោកបញ្ញត្តិហ្នឹងហើយគឺបើយើងអ្នកសាងលោកឲ្យខ្លួនឯងអញ្ចឹងដោយសារតែគំនិតគឺណាតែយើងទៅទៅសាងលោកទុកលំបាកក្តៅកាហាយកទក់កន្ទិញឲ្យខ្លួនឯងទៅអីគាត់ណាគិតខឹងគិតស្អប់គិតតោះទៅអីអាហ្នឹងមើលមើលសាងលោកនៃសេចក្តីក្តៅកាហាយកើតទុកក្នុងចិត្តឲ្យខ្លួនឯងរឿងដដែលហ្នឹងហើយតែយើងអប់រំចិត្តបានគឺថាយើងអាស្រ័យពធัวអាហ្នឹងវាតេតួងទៅនឹងបរតោខោសៈតេតួងកល្យាណមិត្តតេតួងនឹងបកតោបនិយបច្ច័យដែលយើងអប្រគុណប្រសាសនាហ្នឹងអប្រគុណប្រសង្ឃដែលថែរក្សាបត្រៃបីដកព្រះកថាមកហ្នឹងព្រោះផ្ទាល់តែមានជំនួយអញ្ចឹងបានធ្វើឲ្យយើងចេះមានយោនិសោមនសិការសាងលោកនៃសេចក្តីសុខឲ្យខ្លួនឯងបានយើងវាអត់ចេះគិតសាងដោយខ្លួនឯងស្អីហេតុផលស្អីពិតយើងអត់ដឹងណាហ្នឹងឯងម្ល៉េះយើងវាមានតែហេតុផលកិលេសហ្នឹងឯងកិលេសវាអាងហេតុផល10 20ហ្នឹងឯងរើមិនរួចពីវាទេហេតុផលរបស់វាចង់ទៅស្លាប់គេក៏បានដែរវាថាត្រូវហើយស្លាប់វាទៅហ្នឹងឯងហើយហេតុផលស្អីស្អីមកសន្ធឹកទៀតគុណចាស់តែតែហេតុផលរបស់កិលេសណាលើផ្ដើមមកត្រង់ថាធ្វើល្អមកយូរហើយហ្នឹងឯងទុកបនមកដុំសិនអីចឹងទៅហេតុផលរបស់កិលេសផលរបស់លោភៈទោសៈហ្នឹងឯងហ្នឹងឯងដល់តែយើងបានជួបពធសិក្សាពធទៅពធហ្នឹងជួយឲ្យយើងចេះគិតត្រូវ អាគំនិតត្រូវនឹងឯងសាងលោកនៃសេចក្តីសុខឲ្យខ្លួនឯងហើយមើលមើលទៀតមានប្រាក់ទិញអត់បានទេណា។